រោបងប្រុសគឺបងមែនទេ បងគឺជាហបអូនមិនអីទេខ្ញុំគិតថាខ្ញុំក្រេចចជើងហើយមិនអីទេចាំបងជូនទៅជួបគ្រូពេទ្យយល់ទេខេសៅជួយខ្ញុំផងហោកជើងខ្ញុំឈឺខ្លាំងណាស់បងនឹងជូនអូនទៅមន្ទីរពេទ្យសិនគាត់បានបោះបង់ខ្ញុំចោលពួកយើងពិតជាគ្មានន័យអ្វីសម្រាប់គាត់មែនអាឡូលេខ911តើមានអ្វីឲ្យខ្ញុំជួយដែរឬទេជួយផងមានគេព្យាយាមសម្លាប់ខ្ញុំលោកស្រីតើលោកស្រីមិនអីទេលោកស្រីទេខ្ញុំមិនអីណា